បាទជំរាបសួរបងម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមានវីដេអូមួយចង់ឲ្យបងប្អូនមើលអំពីសត្វអន្ត្រីបងប្អូនណាស្គាល់ទេនេះសត្វនេះនឹងគេហៅថាសត្វអីដែរបងប្អូនហើយសត្វហ្នឹងយើងមើលវាទៅតំណងកាចបងប្អូនតែជាស្ដែង slow បងប្អូនយើងអាចយកដៃប៉ះយើងអាចស្ទាបវាបានអញ្ចឹងបងប្អូនវាគ្រាន់តែមើលមុខយើងអញ្ចឹងណាហ្នឹងហើយបើចង់ដឹងថាសត្វហ្នឹងវា slow ដល់កម្រិតណាអញ្ចឹងបងប្អូនកុំភ្លេចតាមដានវីដេអូនេះទាំងអស់គ្នាអញ្ចឹងណាបងប្អូនហងទៅប៉ាមកវិញបាទđiều khay này khay ô đại nó tôi chết tôi chết đây em mà sao mấy bông thôi cho qua đi bé heo đó là vật lại nhẹ tay anh cho lo lót ai đâu rồi đó bảo bắt biết ba đấy ồ lâu và ca cho một ca trong vậy nè lâu vậy ta đai bê tông đây mà chết rồi lâu nè ok bà này rồi ba từ